ម៉ូតូបុកម៉ូតូនៅលើផ្លូវໄធហ្គើស្រាប់តែមានរថយន្តមួយគ្រឿងទៀតបើកមកកាន់ពីលើបន្ទែមបណ្ដាលឲ្យមនុស្សពីរនាក់ស្លាប់យ៉ាងអណោចអធម។ ម៉ូតូពីរគ្រឿងបានបោកបក់គ្នាពេកទៅកំពុងធ្វើឲ្យដួលម៉ូតូទាំងសងខាងស្រាប់តែពេលនោះមានរថយន្តមិនស្គាល់ម៉ាកមួយគ្រឿងទៀតបានបោកមកពីក្រោយកាន់ទៅលើបនថែមបណ្តាលឲ្យមនុស្សពីរនាក់ស្លាប់នៅក្នុងកន្លែងកើតហេតុខណៈអ្នករូមដំណើរម្នាក់ទៀតបានរងរបួសធ្ងន់ហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់នេះបានកើតឡើងនៅវិលិមង8ជប់ថ្ងៃទី3ខែមិនិលឆ្នាំ2022នៅតាមបណ្ដោយផ្លូវ타이거ក្នុងសង្កាត់ប្រេចឯងខណ្ឌច្បារអំពៅរាជធានីភ្នំពេញសមត្ថកិច្ចបានដឹងថាសពជនរងគ្រោះមានឈ្មោះអង្គមឆាយ ប្រុសអាយុ18ឆ្នាំជាសិស្សសាលារៀននៅវិទ្យាល័យតាខ្មៅរស់នៅក្នុងខុំស្វាយរលំស្រុកស្អាងខេត្តកណ្ដាលនិងអ្នករួមដំណើរម្នាក់ទៀតបានរងរបួសធ្ងន់មានឈ្មោះឈិនរចនាភេទស្រីអាយុ17ឆ្នាំជាសិស្សរស់នៅសង្កាត់ចាក់អងរលើខណ្ឌមានជ័យរាធានីភ្នំពេញចំណាយភីកគីម៉ូតូដែលបានស្លាប់ម្នាក់ទៀតមានឈ្មោះយ៉ងសារ៉ាត់ភេទប្រុសអាយុ35ឆ្នាំមុខរបរកម្មករស្្នាក់នៅភូមិលេខ8សង្កាត់កំពង់លាវក្រុងព្រៃវែងខេត្តព្រៃវែងប្រពន្ធដឹកដាល់បានបញ្ជាក់ថាមុនពេលកើតហេតុគឺយុ បានបើកម៉ូតូម៉ាក Honda Dream ព ò ខ្មៅស្លាកលេខភ្នំពេញ 1A04744 មានដបនារីម្នាក់ទិសដៅពីជើងទៅត្បូងតាមបណ្ដាលផ្លូវ Tiger ពេលទៅដល់ចំណុចកាត់ហេតស្រាប់តែជិលទៅបុកម៉ូតូម៉ាក Beat ព ò ក្រហមលេខសស្លាកលេខកំពង់ស្ពឺ 1A04827 បាក់បော်ដោយឈ្មោះយ៉ងសារ៉ាត់ទិសដៅពីត្បូងទៅជើងធ្វើឲ្យម៉ូតូទាំងសងខាងដួលហើយពេលនោះស្រាប់តែមានរថយន្តមិនស្គាល់ម៉ាក1គ្រឿងបានបើកមកពីក្រៅហើយកិនទៅលើចົນរងគ្រោះទាំងពីរនាក់បណ្ដាលឲ្យស្លាក នៅកន្លែងកាត់អាយអ្នករួមដំណើម្នាក់ទៀតបានរងរបួសធ្ងន់ហើយត្រូវបានគេបញ្ជូនទៅមន្ទីរពេទ្យក្រៅពីកាត់សមាជិកមូលដ្ឋានបានចុះទៅដល់ទីតាំងធ្វើការវោហវែងយកម៉ូតូទាំងពីរគ្រឿងទៅរើសសាទុករងចាំដោះស្រាយនៅពេលក្រោយនិងធ្វើកំណត់ហេតុប្រកុលសពឲ្យក្រមក្រសែយកទៅធ្វើបនតាមប្រពៃណីពីនាងខ្ញុំស្រីនិតដេតថាមញូស